បងបងអើយ idol របស់យើងគឺកាត់សក់ម៉ូតថ្មីហើយដែលសំខាន់ម៉ូតសក់ថ្មីនេះគឺមកច្រៀងនៅ TK Republic ហើយគាត់បាននិយាយថាអញ្ចេះមកច្រៀងនៅ TK Republic មានអារម្មណ៍ថាដូចនៅទីក្រុងមួយចឹងពេលហ្នឹងស្ដាយមែនតើដោយសារតែពេលហ្នឹង admin បិទ record បាត់ ស្អាតប្លែក បន្ទាប់ពីបាននិយាយថាដូចទីក្រុងមួយហើយថែមទាំងនិយាយថាស្អាតប្លែកទៀតគឺថាស្អាតដូច idol យើងអញ្ចឹងមិញគឺគាត់ស្អាតខ្លាំងមែនតើពាក់សាមញ្ញសាមញ្ញទេប៉ុន្តែឆ្វាចមកជ្រុលជាបាន idol សរសើរនៅ TK Republic ហើយឥឡូវបងបងចូលមកមើលទេសភាពបរិយាកាសហាងទាំងអស់គ្នាប្លែកហើយដូចទីក្រុងមួយមែនឬអត់គ្រាន់តែបើកទ្វារចូលមកដឹងតែបងបងមានអារម្មណ៍ថាប្លែកទេដោយសារតែហាងរបស់យើងគឺរៀបចំអត់មានឲ្យដូចគេទេទីធ្លាធំស្រឡះស្រួលហើយមានការតុបតែងបែបប្លែកភ្នែកត្រឹមតែប្លែកភ្នែកជាមួយនឹងហាងឯណាបងការវិភាគសូរបស់យើងមួយមួយក៏ធ្វើឲ្យបងបងមានអារម្មណ៍ថាវ៉ាវតែមួយម៉ោងទៅមួយម៉ោងគឺយើងរៀបចំប្លែកប្លែកបែនច្រៀងមានទាំងម៉ោង DJ ចាក់ផ្ទាល់យើងក៏មានបង្ហាញជាមួយនឹង show រាំពិសេសពិសេស sexy dancer K-pop dancer ហើយខ្លះទៀតគឺមានច្រើនលើសនេះទៀតការចំណាយពេលរបស់បងបងគឺមានន័យហើយមានអារម្មណ៍ថាដក់ជាប់ចិត្តមកសត្វតែការផុសជាមួយនឹង sexy dancer ហើយធ្វើឲ្យបងបងយល់ច្រឡំថា TK Republic យើងគឺជា club អត់ទេណាបងបង admin បានចេញវីដេអូច្រើនមែនតើបកស្រាយថាហាងរបស់យើងគឺជា pub ដែលយើងធ្វើបែបប្លែកប្លែកនឹងមិនមែនចម្លែកទេណាប៉ុន្តែជាកន្លែងមួយដែលធ្វើឲ្យបងបងបានសប្បាយតាំងពីរហូតទៅដល់ហាងបិទព្រោះហាងរបស់យើងគឺបើកតាំងពីម៉ោង5ល្ងាចហើយបងបងអាចអញ្ជើញមកញ៉ាំជាមួយនឹងម្ហូបអាហារចេញពីកន្លែងធ្វើការដែល relax អារម្មណ៍បែបប្លែកប្លែកប្លែកទេបងបងជាមួយនឹង TK Republic អញ្ជើញមកបានសប្បាយហើយបានទាំងការ discount ទៀតណាមានបងបងអើយ discount ច្រើនមែនតើជុំគ្នាឲ្យច្រើនគឺទទួលបានការបញ្ចុះតម្លៃច្រើនបានសប្បាយជុំគ្នាទៀតផ្លេចណាជួបគ្នានៅ TK Republic។